តើបំណុលខូចនៅក្នុងប្រទេសវៀតណាមបច្ចុប្បន្នមានស្ថានភាពបែបណានិងមានទំហំប៉ុណ្ណាបំណុលមិនដំណើរការឬបំណុលខូចបានក្លាយជាបញ្ហាឈឺក្បាលវិលមុខជាថ្មីសម្រាប់ឧស្សាហកម្មធនាគារនៅប្រទេសវៀតណាមបន្ទាប់ពីបំណុលខូចបានកើនឡើងមកវិញក្នុងត្រីមាសទី1ដើមឆ្នាំ2024ក្រោយមានការធ្លាក់ចុះក្នុងត្រីមាសទី4ចុងឆ្នាំ2023ដែលជាការធ្លាក់ចុះលើកដំបូងក្នុងរយៈពេល8ត្រីមាសជាប់គ្នានេះបញ្ជាក់តាមការចុះផ្សាយដោយសាមៀន VNU របាយការណ៍ហិរញ្ញវត្ថុពីធនាគារចំនួន28នៅក្នុងប្រទេសវៀតណាមបានបង្ហាញឲ្យឃើញថានៅក្នុងត្រីមាសទី1ដើមឆ្នាំ2024បំណុលមិនដំណើរការឬបំណុលខូចសរុបរបស់ខ្លួនបានកើនឡើងដល់ 79,000 លានដុល្លារអាមេរិកកើនឡើងជាង 14% បើធៀបនឹងដំណាច់ឆ្នាំ2023នៅក្នុងចំណោមធនាគារទាំង28ខាងលើធនាគារ MB មានបំណុលខូចខ្ពស់ជាងគេកើនដល់ 56% ឬស្មើនឹងប្រមាណ216លានដុល្លារអាមេរិកបន្ទាប់មកគឺធនាគារ BIDV មានបំណុលខូចកើនឡើងជិត 21% ឬស្មើនឹង182លានដុល្លារអាមេរិកសូមបញ្ជាក់ទុនជនផងដែរថានៅក្នុងចំណោមធនាគារទាំង28ខាងលើគឺមានតែធនាគារ2ប៉ុណ្ណោះគឺធនាគារ VP Bank និងធនាគារ SHB ដែលមានស្ថានភាពឥណទានល្អប្រសើរដោយអនុបាតបំណុលខូចរបស់ធនាគារ VP Bank បានធ្លាក់ចុះជិត 1% ខណៈដែលអនុបាតបំណុលរបស់ធនាគារ SHB បានធ្លាក់ចុះ 0.1% តាមរយៈរបាយការណ៍វិភាគមួយដែលបានចេញផ្សាយនាពេលថ្មីៗនេះក្រុមហ៊ុនមូលបត្រវៀតណាម Saigon Security Incorporation បានព្យាករណ៍ថាអនុបាតបំណុលខូចអាចនឹងកើនឡើងជាថ្មីនៅក្នុងឆមាសទី1ឆ្នាំ2024ដោយសារតែសន្ទុះកំណើនឥណទានយឺតហើយកត្តាម៉ាក្រូសេដ្ឋកិច្ចក៏មិនបង្ហាញសញ្ញាច្បាស់លាស់ពីភាពល្អប្រសើរឡើងវិញនោះដែរក្រុមអ្នកវិភាគនៅក្រុមហ៊ុនមូលបត្រនេះបានព្យាករណ៍ផងដែរថាអនុបាតបំណុលខូចនៅដំណាច់ឆ្នាំ2024នឹងកើនឡើងបន្តិចបើធៀបនឹងឆ្នាំ2023ព្រោះធនាគារនានាត្រូវបានគេរំពឹងថានឹងជំរុញការកាត់បំណុលខូចចេញហើយសេដ្ឋកិច្ចវៀតណាមនឹងងើបឡើងវិញកាន់តែរឹងមាំនៅត្រឹមដំណាច់ឆ្នាំនេះ។